លំអូនកាយគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ចឹងក្រោយឃើញលោកសវណ្ណរិទ្ធិបង្ហោះរូបដល់លេងជាមួយបងប្អូនសាច់ញាតិប៉ុន្តែគ្មានវត្តមានប្រពន្ធកូនធ្វើឲ្យមហាជនមានចម្ងល់ សូមរំលឹកឡើងវិញថានៅថ្ងៃទី5ខែតុលាឆ្នាំ2020កន្លងទៅនេះលោកលីកសុខាប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមផ្ដន្ទាទោសលោកសវណ្ណរិទ្ធីអតីតអគ្គនាយកសាព័ត៌មានTVFB ដាក់ពន្ធនាគាររយៈពេល15ខែតែទោសនេះត្រូវបានអនុវត្តត្រឹមតែ5ខែ23ថ្ងៃប៉ុណ្ណោះសល់ប៉ុន្មានព្យួរជាធម្មតាដូច្នេះមានន័យថា លោកសវណ្ណរិទ្ធីនឹងត្រូវដោះលែងឲ្យមានសេរីភាពឡើងវិញប្រសិនបើគ្មានជាប់បណ្ដឹងណាផ្សេងទៀតទេយ៉ាងណាមិញនៅល្ងាចថ្ងៃទី8ខែសីហាឆ្នាំ2020នេះលោកសវណ្ណរិទ្ធីបានបង្ហោះរូបថតជាច្រើនសន្លឹងជួបជុំគ្រួសារសាច់ញាតិបងប្អូនយ៉ាងសប្បាយរីករាយក្រោយតុលាការសម្រេចដោះលែងលោកឲ្យមានសេរីភាពឡើងវិញកាលពីថ្ងៃទី5នោះ លោកសវណ្ណរិទ្ធីបានបង្ហោះរូបថតអមជាមួយនឹងសំណេរខ្លីតែមានអត្ថន័យថាស្នាមញញឹមគ្រួសារខ្ញុំគឺជាក្តីសង្ឃឹមរបស់ខ្ញុំភ្លាមៗនោះក៏មានអ្នកចូលទៅឡាយខមមិននិងแชร์ចែករំលែកតៗគ្នារាប់ម៉ឺននាក់ជាមួយនឹងពាក្យពេចន៍ជូនពរនិងសេចក្តីនឹករលឹកដែលពួកគេមិនបានជួបលោកអរិយាពេលជាច្រើនខែមកនេះស្របពេលលោកសវណ្ណរិទ្ធីបង្ហោះរូបថតសប្បាយរីករាយ ជួបជុំគ្រួសារក៏មានแฟนๆដែលស្រឡាញ់គ្រប់ត្រលោកមួយចំនួនបានចូលទៅខមមិនសួរសំណួរថាឯណាប្រពន្ធកូនបងនំគាត់ដើរលំហែផងកុំអោយគាត់គិតច្រើនពេលជួបទុកលំបាកមានគាត់នឹងហើយដែលបារម្ភពីស្វាមីខ្លាំងជាងអ្នកណាទាំងអស់មានមនុស្សស្រីបីនាក់កំពុងរងចាំបងតើបងទៅជួបគាត់ហើយឬនៅបងមិនបានអត់មានវត្តមានប្រពន្ធកូនបងអញ្ចឹង ទោះបីជាមានការចោទជាសំណួរសួរទៅកាន់លោកសវណ្ណរិទ្ធីនៅលើ Facebook ក្តីក៏លោកមិនទាន់បានឆ្លើយតបហើយដែរគឺលោកនៅតែរក្សាភាពស្ងៀមស្ងាត់ដដែលសង្ឃឹមថាលោកនឹងចេញមកបកស្រាយឲ្យមហាជនបានដឹងក្នុងពេលឆាប់ៗនេះចាមហាជនមួយចំនួនពិតជាមានចម្ងល់ជាខ្លាំងដោយសារតែពេលដែលលោកសវណ្ណរិទ្ធី ត្រូវបានដោះលែងបែរជាមិនបានឃើញបង្ហោះថតជួបជុំប្រពន្ធកូនឃើញតែរូបថតថតជួបជុំឪពុកម្តាយបងប្អូនទៅវិញមិនដឹងថាមានរឿងអ្វីនោះទេឬមួយក៏មិនទាន់បានទៅជួបក៏អាចថាបានប៉ុន្តែមហាជនជាច្រើនពិតជាចង់ដឹងសង្ឃឹមថាលោកសវណ្ណរិទ្ធីនឹងបកស្រាយ ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា